ប្រហែលថ្ងៃមុនខ្ញុំបានផ្សាយករណីមានបរិមម្នាក់បានជិះម៉ូតូបុករថយន្តកុងតឺន័រពីក្រោយគឺស្លាប់ឥឡូវនេះគឺបងស្រីធ្លាក់ពីលើម៉ូតូស្លាប់នៅក្បែរនឹងកន្លែងថ្ងៃមុនមកផ្ទាល់តែម្ដងប្រិមជន លេងតែបងនេះចិត្តនឹងដែរហ្នឹង បាទមកដល់បងជិះមកគ្នាប្រហែលអ្នក ខ្ញុំមកពីអ្នកប្រពន្ធ ពីរអ្នកប្រពន្ធអញ្ចឹងបងអ្នកដប់បងហើយ បាទ បាទមកដល់នឹងជួបគ្រោះថ្នាក់បែបណាបានធ្លាក់បងស្រីរហូតដល់ស្លាប់អញ្ចឹងបង ខ្ញុំជិះមកតិចតិចទេតែសពខ្ញុំដល់នោះនោះនោះឃើញកំប៉ុងតែចាយខ្ញុំឲ្យសពងាក់មើលតាំងចောက်ឃើញប្រពន្ធខ្ញុំធ្លាក់ដល់ដី អត់ដឹងប្រពន្ធធ្លាក់ទេ បាទ អឺមានបានប៉ះមានបានគិចអីមួយអីបង អត់ដង អត់ទេជិះជិះសុកសុកក៏ធ្លាក់មកបោកក្បាលស្លាប់ហ្មង សពងាក់មកឃើញប្រពន្ធខ្ញុំដល់ដី ឥឡូវបងស្រីស្លាប់ហើយបងណា បាទ អូមកមិញហ្នឹងទៅផ្ទះបងប្អូនមកដល់ពីផ្ទះបងប្អូនក្បែរហ្នឹងមកណា ម្ដុំកុំស្អីទេនេះបងខ្ញុំនៅតាណាទេមិញគាត់តែបងខ្ញុំគាត់មកតែមិញ អញ្ចឹងជិះមកតែពីរអ្នកដេប្រពន្ធទេមកម៉ូតូទេបងណា បាទបាទ អាតែផ្ទះនៅណាវិញ តែនៅបាយសុបសាច់ហុយ បាយសាទីហុយ បាទ ហើយមកដល់ផ្លូវហ្នឹងក៏ធ្លាក់ប្រពន្ធ បាទ ស្លាប់ហ្មង បាទ អូបងចូលរួមលេងតុកបងណាបានឃើញគាត់មកពីផ្ទះកម្មវិធីណាដែរមិញ អត់ទេគាត់មកគាត់នៅ ខ្ញុំ ផ្ទះ ទៅផ្ទះគាត់នេះ អូផ្ទះបងឯងណា ហ្នឹងហើយគាត់នៅសម្រាប់នៅកន្លែងខ្ញុំ អូនៅសាទីហុយហ៎ បាទ បាយគាត់មកពីផ្ទះបងប្អូនក៏ធ្លាក់ប្រពន្ធស្លាប់ហ្មង បាទ បងមានពេលក៏ធ្លាក់ហ្នឹងគឺមានអីកិនគាត់បន្ថែមអត់ទេក៏អត់ អ ទេបង ត់មានទេអត់មាន អត់មានទេ ខ្ញុំមើលតាំងចောက်ឃើញ ចឹងធ្លាក់មកបងក្បាលស្លាប់ហ្មង បាទខ្លាចគេឆក់តាមទូរស័ព្ទពូខ្ញុំឆៃមើលបងប្អូនខ្ញុំឆៃមើលមានទូរស័ព្ទហង អត់មានទូរស័ព្ទទេចឹងបាត់ទូរស័ព្ទបាត់ហើយ បាទ ហើយតែបងអត់មានដឹងសោះហ្មងថាប្រពន្ធធ្លាក់ហ្មងអត់ដឹងហ្មងក៏ជិះកលេចបាត់នៅក្រោយមកឃើញប្រពន្ធធ្លាក់បាត់ ខ្ញុំមើលតាំងចောက်ឃើញនៅដីដីស្រាប់ហើយហ្នឹង អូបធោឥឡូវបងចាត់ចែងសពធ្វើម៉េចបង អត់ទេស្រុកខ្ញុំយកទៅស្រុក យកតាណាវិញបង យកទៅស្រុក យកស្រុកស្រុកណាវិញបង ព្រៃវែង ខាងព្រៃវែង បាទ តើបងស្រីស្រាប់មានឈ្មោះអីបង សេចថេង បាទ សេចថេង សេងថេង បាទសេចថេង ស្រីថេង ព្រឿងថេង ព្រឿងថេងឥឡូវចាត់ចែងគាត់យកគាត់តាណាបង យកទៅស្រុកបង យកទៅស្រុកនៅណាឯងបង នៅព្រៃវែងបង នៅព្រៃវែងបងណាអូបងបាទលើបងស្រីគាត់យកកតេលយកខ្នើយយកភួយមកប្រិមជនបាទបងស្រីគាត់ធ្លាក់ពីលើម៉ូតូហើយបាត់ទូរស័ព្ទមួយគ្រឿងទៀតយើងដឹងថាមានជនសង្ស័យផ្សេងទៀតមកធ្វើសកម្មភាពឆក់គាត់បណ្ដាគាត់ធ្លាក់លើម៉ូតូឬក៏គាត់ជីជីគាត់ងោគាត់ធ្លាក់ពីលើម៉ូតូប្រិមជនការបញ្ជាក់ប្តីគាត់ហ្នឹងគឺគាត់ជីជីងាកមើលកញ្ចក់ខាងក្រោយក៏ឃើញប្រពន្ធគាត់ធ្លាក់ដួលលើផ្លូវហ្នឹងគឺស្លាប់ភ្លាមភ្លាមតែម្ដងប្រិមជនជីជីបាទមើលកញ្ចក់ខាងក្រោយបាត់ប្រពន្ធធ្លាក់នឹងផ្លូវបោកក្បាលស្លាប់ភ្លាមភ្លាមហើយបាត់ទូរស័ព្ទមួយគ្រឿងទៀតយើងដឹងថាគាត់ ជីមកធ្លាក់បាត់ទូរស័ព្ទគេរើសបានឬមួយក៏មានជនសង្ស័យណាខិលខូចមកឆក់ទូរស័ព្ទគាត់គឺមិនដាគាត់ធ្លាក់ទេតាមការបញ្ជាក់បងប្រុសគាត់ថាជីជីដឹងសោះអត់ដឹងប្រពន្ធគាត់ធ្លាក់សោះប្រិមជនហើយក៏វិចមកនៅកំពង់វិជាបាទកំពង់អាកំពង់អស់អស់ទឹកហ្នឹងប្រិមជនក៏ដូចជាអេតចាយហ្នឹងគឺពេញម៉ូតូបងប្អូនបាទឥឡូវនេះគឺបាទបងប្អូនបាទបងស្រីគឺលើកបងស្រីដាក់លើកតេលហើយប្រិមត្តហើយអើយអាសូរណាស់លោកហើយលោកអាសូរមែនតើហ្មងបាទទៅចេញពីកម្មវិធីវិញមួយគ្នាសោះឥឡូវស្លាប់បាត់ហើយបងទៅចេញពីផ្ទះបងមកណាអូទៅជួបគ្នាមិញទេបងណាបងប្រុសម្នាក់ដឹកប្រពន្ធបាទចេញពីផ្ទះបងប្អូនក៏មកដល់ទីតាំងកន្លែងកើតហេតុហ្នឹងក៏កលេចមើលនៅកញ្ចក់ក្រោយក៏ធ្លាក់បាត់ប្រពន្ធហើយប្រពន្ធរបស់គាត់ក៏បានធ្លាក់ពីលើម៉ូតូបោកក្បាលជាមួយនឹងផ្លូវបេតុងគឺស្លាប់ភ្លាមៗនៅទីតាំងហ្នឹងកន្លែងកើតហេតុផ្ទាល់តែម្ដងបងប្អូន ទឹកពិសាហាយថិចដើម្បីសុខភាពលោកអ្នក គ្រប់នឹងជំរាបសួរបងប្អូនប្រិមិត្តដែលនិយមតាមដានរាល់ការផ្សាយរបស់អង្គភាព TPU ទីគ្រប់នៅគណៈវេលាម៉ោង9ត្រូវថ្ងៃទី5ខែកក្កដាឆ្នាំ2026ខ្ញុំបាទមីសដូចរួមនឹងអង្គភាព TPU កំពុងតែមានវត្តមាននៅតាមបណ្ដោយផ្លូវដួងងៀបដែលមានមូលដ្ឋាននៅសង្កាត់ចោមចៅទី1ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញដែលយើងទទួលបានករណីគឺមានបងប្រុសម្នាក់ដឹកប្រពន្ធបាទចេញពីផ្ទះបងប្អូនក៏មកដល់ទីតាំងកន្លែងកើតហេតុហ្នឹងក៏កលេចមើលនៅកញ្ចក់ក្រោយក៏ធ្លាក់បាត់ប្រពន្ធហើយប្រពន្ធរបស់គាត់ក៏បានធ្លាក់ពីលើម៉ូតូបោកក្បាលជាមួយនឹងផ្លូវបេតុងគឺស្លាប់ភ្លាមៗនៅទីតាំងហ្នឹងកន្លែងកើតហេតុផ្ទាល់តែម្ដងបងប្អូនប្រហែលថ្ងៃមុនខ្ញុំបានផ្សាយករណីមានបរិមម្នាក់បានធ្វើការជិះម៉ូតូបុករថយន្តបាទកុងតឺន័រពីក្រោយគឺស្លាប់ឥឡូវនេះគឺបងស្រីធ្លាក់ពីលើម៉ូតូស្លាប់នៅក្បែរនឹងកន្លែងថ្ងៃមុនមកផ្ទាល់តែម្ដងប្រិមជនបងមកពីណាទៅណាបងមិនជួបគូចរាចរណ៍បែបហ្នឹងបង លេងតែបងនេះចិត្តនឹងដែរហ្នឹង បាទមកដល់បងជិះមកគ្នាប្រហែលអ្នក ខ្ញុំមកពីអ្នកប្រពន្ធ ពីរអ្នកប្រពន្ធអញ្ចឹងបងអ្នកដប់បងហើយ បាទ បាទមកដល់ហ្នឹងជួបគ្រោះថ្នាក់បែបណាបានធ្លាក់បងស្រីរហូតដល់ស្លាប់អញ្ចឹងបង ខ្ញុំជិះមកតិចតិចទេតែសពខ្ញុំដល់នោះនោះនោះឃើញកំប៉ុងតែចាយខ្ញុំឲ្យសពងាក់មើលតាំងចောက်ឃើញប្រពន្ធខ្ញុំធ្លាក់ដល់ដី អត់ដឹងប្រពន្ធធ្លាក់ទេ បាទ អឺមានបានប៉ះមានបានគិចអីមួយអីបង អត់ដង អត់ទេជីជីសុកសុកគាត់ធ្លាក់មកបោកក្បាលស្លាប់ហ្មង សពងាក់មកឃើញប្រពន្ធខ្ញុំដល់ដី ឥឡូវបងប្រុសបងបងស្រីស្លាប់បាត់ហើយបងណា បាទ អូមកមិញហ្នឹងទៅផ្ទះបងប្អូនមកដល់ពីផ្ទះបងប្អូនក្បែរហ្នឹងមកណានៅទូបរោហើយ ទូប្រអេនៅម្ដុំកុំស្អីទេនេះបងខ្ញុំនៅតាណាទេមិញគាត់តែបងខ្ញុំគាត់មកតែមិញ អញ្ចឹងជិះមកតែពីរអ្នកដេប្រពន្ធទេមកម៉ូតូទេបងណា បាទបាទ អាតែផ្ទះណាវិញ តែនៅបាយសុបសាច់ហុយ បាយសាទីហុយ បាទ ហើយមកដល់ផ្លូវហ្នឹងក៏ធ្លាក់ប្រពន្ធ បាទ ស្លាប់ហ្មង បាទ អូបងចូលរួមលេងតុកផងណាបងបងបានឃើញគាត់មកពីផ្ទះកម្មវិធីណាដែរមិញ អត់ទេគាត់មកគាត់នៅ ខ្ញុំ ផ្ទះ ទៅផ្ទះគាត់នេះ អូផ្ទះបងឯងណា ហ្នឹងហើយគាត់នៅសម្រាប់នៅកន្លែងខ្ញុំ អូនៅផ្សារទីហុយហ៎ បាទ បាយគាត់មកពីផ្ទះបងប្អូនក៏ធ្លាក់ប្រពន្ធស្លាប់ហ្មង បាទ បងមានពេលក៏គាត់ធ្លាក់ហ្នឹងគឺមានអីកិនគាត់បន្ថែមអត់ទេក៏អត់ អត់ ទេបង មានទេអត់មាន អត់មានទេ ខ្ញុំមើលតាំងចောက်ឃើញហង ចឹងធ្លាក់មកបោកក្បាលស្លាប់ហ្មង បាទខ្លាចគេឆក់តាមទូរស័ព្ទពូខ្ញុំឆៃមើលបងប្អូនខ្ញុំឆៃមើលមានទូរស័ព្ទហង អត់មានទូរស័ព្ទទេអញ្ចឹងបាត់ទូរស័ព្ទបាត់ហើយ បាទ ហើយតែបងអត់មានដឹងសោះហ្មងថាប្រពន្ធធ្លាក់ហ្មងអត់ដឹងហ្មងគាត់ជិះកលេចបាត់មើលក្រោយមកឃើញប្រពន្ធធ្លាក់បាត់ ខ្ញុំមើលតាំងចောက်ឃើញនៅដេញដីស្រាប់ហើយហ្នឹង អូបធោបាទឥឡូវនេះឥឡូវបងចាត់ចែងសពធ្វើម៉េចបង អត់ទេស្រុកខ្ញុំយកទៅស្រុក យកតាណាវិញបង យកទៅស្រុក យកស្រុកស្រុកណាវិញបង ព្រៃវែង ខាងព្រៃវែង បាទ តើបងស្រីស្រាប់មានឈ្មោះអីបង សេចថេង បាទ សេចថេង សេងថេង បាទសេចថេង ស្រីថេងបាទចូលរួមលេខពុកតងអស់បងណាបងបាទលេខតុកផងឥឡូវឥឡូវចាត់ចែងគាត់យកគាត់តាណាបង យកទៅស្រុកបង យកទៅស្រុកនៅណាបង នៅព្រៃវែង នៅព្រៃវែងបងណាអូបងបាទលើបងស្រីគាត់យកកតេលយកខ្នើយយកភួយមកប្រិមជនបាទបងស្រីគាត់ធ្លាក់ពីលើម៉ូតូហើយបាត់ទូរស័ព្ទមួយគ្រឿងទៀតយើងដឹងថាមានជនសង្ស័យផ្សេងទៀតមកធ្វើសកម្មភាពឆក់គាត់បណ្ដាគាត់ធ្លាក់លើម៉ូតូឬក៏គាត់ជីជីគាត់ងោគាត់ធ្លាក់ពីលើម៉ូតូទេប្រិមជនតែកម្មកម្មជាប្តីគាត់ហ្នឹងគឺគាត់ជីជីងាកមើលកញ្ចក់ខាងក្រោយក៏ឃើញប្រពន្ធគាត់ធ្លាក់ដួលលើផ្លូវហ្នឹងគឺស្លាប់ភ្លាមភ្លាមតែម្ដងប្រិមជនអូយប្រិមត្តហើយគឺអនាធមខ្លាំងមែនតើប្រិមជនបាទគឺជីវិតយើងផុយស្រួយណាស់ប្រិមត្ត គឺជីជីមកពីផ្ទះបងប្អូនបាទមិត្តភ័ក្តិនៅខាងអឺទទួលប្រូនេះមកដល់នឹងផ្លូវរឿងហៀបចិត្តពេទ្យអរិណាក៏ជីជីបាទមើលកញ្ចក់ខាងក្រោយបាត់ប្រពន្ធធ្លាក់នឹងផ្លូវបោកក្បាលស្លាប់ភ្លាមភ្លាមហើយបាត់ទូរស័ព្ទមួយគ្រឿងទៀតយើងមិនដឹងថាគាត់ជីមកធ្លាក់បាត់ទូរស័ព្ទគេរើសបានឬមួយក៏មានជនសង្ស័យណាខិលខូចមកឆក់ទូរស័ព្ទគាត់គឺមិនដាគាត់ធ្លាក់ទេតាមការបញ្ជាក់បងប្អូនគាត់ថាជីជីអត់ដឹងសោះអត់ដឹងប្រពន្ធគាត់ធ្លាក់សោះប្រិមជនហើយក៏វិចមកនៅកំពង់ពជាបាទកំពង់អាកំពង់អស់អស់ទឹកហ្នឹងប្រិមជនក៏ដូចជាអេតចាយហ្នឹងគឺពេញម៉ូតូបងប្អូនបាទឥឡូវនេះគឺបាទ បងប្អូនបងស្រីគឺលើកបងស្រីដាក់លើកតេលហើយប្រិមិត្តហើយអើយអាសូរណាស់លោកហើយលោកអាសូរមែនតែនហ្មងមកទៅចេញពីកម្មវិធីវិញមួយគ្នាសោះឥឡូវស្លាប់បាត់ហើយបងទៅចេញពីផ្ទះបងមកណាអូទៅជួបគ្នាមិញទេបងណាបងចូលរួមលេខតុកបងណាបងត្រូវជាមិត្តភក្តិឬក៏បងប្អូនបងបងស្រីបងត្រូវជាមិត្តភក្តិឬបងប្អូន បងប្អូនបង បងប្អូនបកកើតមកណាបងណា ដូនមួយ អូចដូនមួយពធោបាទជួយហៅគាត់ត្រឡប់ទៅផ្ទះបង វិញណាតែចាយើងវិញចាយើងនៅព្រៃវែងណាតែចាយើងវិញណាចាយើងនៅព្រៃវែង បាទប្រិយមិត្តជននេះគាត់ជិះម៉ូតូបាទមកវ៉េវបងប្អូនមកពណ៌ខ្មៅហើយក៏ដឹកអឺក៏អេតចាយហ្នឹងសពីងសពងហើយចេញពីកន្លែងកម្មវិធីផ្ទះបងប្អូនចដូនមួយហ្នឹងហើយក៏បានមកដល់ផ្លូវហ្នឹងក៏ជិះជិះធ្លាក់បាត់ប្រពន្ធអត់ដឹងកលេចមើលកញ្ចក់ខាងក្រោយនេះប្រិយមិត្តជននេះកញ្ចក់នេះមើលក្រោយនេះក៏ឃើញប្រពន្ធហ្នឹងគឺធ្លាក់ពីលើម៉ូតូដេកដួលបាក់បោកក្បាលស្លាប់បាត់ទៅហើយប្រិយមិត្តជនគឺឲ្យសង្វេគខ្លាំងមែនតើបងប្អូនបងប្អូនសាច់ញាតិគាត់ក៏នៅនឹងកន្លែងកើតហេតុក៏មកដល់ភ្លាមភ្លាមតែម្ដងគាត់ថាសង្វេគហួសចិត្តខ្លាំងមែនតើទៅទៅជួបគ្នាបាញ់មិញទេតែបែកគ្នាមួយផ្លែតគឺបែករហូតអត់តែម្ដងប្រិយមិត្តជនបាទនេះគឺជាម៉ូតូរបស់បងប្រុសបាទដែលបានបើកបរមកជិះដឹកប្រពន្ធដែលពាក់ស្លាកលេខព្រៃវែង 1P37 និង75ហើយចូលរួមលេខតុកដល់បងប្រុសផងបាត់បងប្រពន្ធជាទីស្រឡាញ់បាត់ទៅហើយដោយសារតែធ្លាក់ទៅលើម៉ូតូហើយឥឡូវនេះបាត់ទូរស័ព្ទគាត់មួយគ្រឿងទៀតយើងក៏ដឹងថាមានជនសង្ស័យមកឆ្លៀតឱកាសឆក់គាត់បដាគាត់ធ្លាក់ឬមួយក៏គាត់ធ្លាក់ពីលើម៉ូតូហើយជ្រុះបាត់មានអ្នកឆ្លៀតឱកាសមកយកទូរស័ព្ទគាត់ទេប្រិយជនបាទអញ្ចឹងបានថានេះប្រិយជនហើយនៅសល់តែជែកមួយស្និតបាទទឹកពីរដបផ្សែងទូកហុយរវិចរវិចនៅនឹងក្បែរសពរបស់បងស្រីផ្ទាល់តែម្ដងប្រិយជនហើយខ្ញុំបាទមានស្ដុយរួមនឹងអង្គភាព TPU ក៏សូមចូលរួមរំលែកទុកដល់ក្រុមគ្រួសារសាច់ញាតិនៃសពផងដែរឥឡូវនេះសពបងស្រីគឺបងប្អូនទៅគឺជាប្តីរបស់គាត់គឺចាត់ចែងបាទយកទៅស្រុកកំណើតវិញនៅខេត្តព្រៃវែងប្រិយជនបាទអញ្ចឹងដែរសូមបងប្អូនយើងធ្វើដំណើរតាមដងផ្លូវមានការប្រុងប្រយ័ត្នប្រយ័ត្នឲ្យបានខ្ពស់ហើយគាត់មិញគាត់ថាជីជីបាត់ប្រពន្ធហ្មងហើយដល់ពេលហើយគាត់ដឹងថាគាត់អត់មានបានគិចអីទេជីជីមកត្រង់គឺបាត់ប្រពន្ធអត់ផ្ទាល់តែម្ដងបាទឥឡូវបងប្អូនក្រុមគ្រួសារសាច់ញាតិក៏មកដល់ទីតាំងកន្លែងកើតហេតុហើយបាទគុណណាប្រិយមិត្តនេះក៏ជា